ឯនេះសូមឆ្លើយសំណួរដល់បងប្រុសម្នាក់ដែលមានឈ្មោះថាឈឹមជូនឈ្មោះគាត់នៅលើអេក្រង់ហ្នឹងគាត់បានសួរពាក្យមេដាបៃតាណាពាក្យមេដាបៃតាហ្នឹងមានន័យថាម៉េចអញ្ចឹងថ្ងៃនេះទើបតែមានឱកាសបានឆ្លើយសំណួរបងមិនដឹងបងនិងប្អូនទេសូមហៅថាបងទៅចុះអញ្ចឹងពាក្យមេដាបៃតានេះឥឡូវយើងប្រែពាក្យមេដានេះមុនណាពាក្យមេដានេះប្រែថាអញ្ចឹងពាក្យមេត្តាហ្នឹងពាក្យមេត្តានេះនេះមេត្តាហ្នឹងមកពីមានអ្នកអាហ្នឹងបើយើងតាមបែបបាលីណាមកពីមានមានអ្នកយើងអានថាមានឬនឹងរាតោរាតោហើយបើយើងដាក់ជាវិក្កហៈអានិវិនេះវិក្កហៈយើងចងជាបែបបាលីមានន័យថាបតាំងមាននេតិតិជាមេត្តាអញ្ចឹងប្រែមកថាស្ត្រីអ្នករាប់អាននៅកូនយើងហៅថាមេត្តាហ្នឹងស្ត្រីរាប់អាននៅកូនហៅថាមេត្តាអានឹងយើងថែមហៅថាមេត្តាហៅថាមេត្តាឬមួយទៀតមកពីប៉ានឹងរាតោដូចគ្នាវាគេហៅថាបតតាំងប៉ាតៃតេមានន័យថាស្ត្រីអ្នករក្សានៅកូនបើយើងប្រែនឹងថាស្ត្រីអ្នករក្សានៅកូនស្ត្រីអ្នករក្សានៅកូនហៅថាមេត្តាអញ្ចឹងបងឈឹមឈឿនបងបានជ្រាបហើយហើយអ្នកសិក្សាទាំងអស់គឺថាអញ្ចឹងពាក្យមេត្តាហ្នឹងយើងនិយាយតែមេត្តាទៅយើងបាច់និយាយនេះទេអានេះគ្រាន់តែដាក់ឲ្យវាអស់សេចក្តីទេណាអញ្ចឹងពាក្យមេត្តាហ្នឹងយើងប្រែបានដល់ទៅពីរមួយថាស្ត្រីអ្នករាប់អាននៅកូនយើងហៅថាមេត្តាឬក៏ថាស្ត្រីអ្នករក្សានៅកូនយើងហៅថាមេត្តាដែរអញ្ចឹងពាក្យមេត្តាហ្នឹងមានន័យប៉ុណ្ណឹងឥឡូវយើងចាំមើលបីតាមានន័យថាម៉េចណាអញ្ចឹងពាក្យបៃតាពាក្យបៃតានេះបើយើងតាមបែបបាលីយើងកាត់វាទៅគឺមកពីប៉ានឹងរិតោណាវកហៈយើងថាបតាំងបាតិរកតិតិបៃតាណាអញ្ចឹងមានន័យថាយើងប្រែមកយើងប្រែថាបុរសណាបុរសនេះដាក់ពងកញ្ចក់នោះដោយសារអាហ្នឹងតាមបែបបាលីនេះដាក់គេបញ្ចូលណាប៉ុន្តែអាហ្នឹងវាសរសេរតាមធម្មតាអញ្ចឹងចុះនេះអត់ដកឃ្លាទេណាតែសរសេរនេះអញ្ចឹងបុរសអ្នករក្សានៅកូនហៅថាហៅថាបៃតាណាអញ្ចឹងបរោះអ្នករក្សានៅកូនហៅថាបៃតាអញ្ចឹងសរុបមកវិញម្ដងទៀតពាក្យមេត្តាមានន័យថាស្ត្រីអ្នករាប់អាននៅកូនឬក៏ស្ត្រីអ្នករក្សានៅកូនយើងហៅថាមេត្តាដល់ពាក្យបៃតាមានន័យថាបរោះអ្នករក្សានៅកូនដែរនឹងរក្សាដែរតែបើយើងញែកឲ្យដាច់បន្តិចទៀតយើងថាមេត្តានឹងគឺស្ត្រីអ្នករាប់អាននៅកូនហ្នឹងហើយដល់ពេលបៃតាយើងប្រែមកថាបរោះអ្នករក្សានៅកូនមួយរាប់អានមួយរក្សាអញ្ចឹងបងប្អូនណាអញ្ចឹងពាក្យប្រែហ្នឹងប៉ុណ្្នឹងហើយយើងប្រែថារាប់អានប្រែថារក្សាហ្នឹងម៉ែហេតុអីបានគេប្រែអញ្ចឹងបរោះស្ត្រីណាក៏ដោយកាលណាខ្លាចជាឪពុកម្ដាយគេគឺមានតួនាទីគឺត្រូវថែរក្សាត្រូវរាប់អាននៅកូនទីស្រឡាញ់ហ្នឹងតួនាទីហ្នឹងហើយបានរក្សាអញ្ចឹងដោយសារនៅក្នុងធម៌បើសិនមកនៅក្នុងធម៌វិញបរោះស្ត្រីណាកាលណាគ្នាបានគ្នាជាប្តីប្រពន្ធទៅរមែងមានបុត្រតែកាលណាមានបុត្រទៅគឺត្រូវមានតួនាទីថែរក្សានិងចិញ្ចឹមបីបាច់ហើយរក្សាផងការពារផងដោយសារយើងឲ្យឈ្មោះ4បើនៅក្នុងន័យធម៌ឲ្យឈ្មោះ4ទី1ជាស្អីទៅតាមន័យធម៌ឈ្មោះ4ឈ្មោះមេដាបេដានេះណា4ស្អីជាមួយគឺបុព្វទេវានេះប
ុបបទេវាណាបតុបបុបបទេវាហើយមួយទៀតស្អីគេបុបវាបុបវាចាមួយទៀតស្អីគេហៅថាព្រះព្រំព្រះព្រំមួយទៀតស្អីគេអាហ្នៃយបកុលអាហុសំទោសអាហុណៃយៈបកុលណាហ្នឹងហ្នឹងពិតថាឈ្មោះ14ហ្នឹងបពតិវាហ្នឹងគឺសំដៅលើទេវតាខាងដើមព្រោះមេដាបិតាយើងចាត់ទុកថាជាទេវតាទី1ដែលត្រូវបីបាច់ថែរក្សាកូនជាលើកដំបូងហ្នឹងអញ្ចឹងបានឲ្យឈ្មោះថាបពតិវាទៅហើយបពវិចារហ្នឹងបពវិចារបពៈខាងដើមអាចារ្យហ្នឹងគឺសំដៅលើគ្រូអ្នកបង្រៀនអ្នកបង្ហាត់អ្នកបង្ហាញនៅផ្លូវដែលគួរនិងផ្លូវដែលមិនគួរអញ្ចឹងអ្នកដែលបង្រៀនកូនមុនគេនឹងគឺឪពុកម្ដាយនឹងឯងអញ្ចឹងបានឲ្យឈ្មោះថាពុកវាចាហ្នឹងដល់ព្រះព្រំព្រះព្រំនេះមកពីពេលមេដាបេដាបានកូនមកនឹងគឺថាត្រូវមានព្រំវិហារធម៌4ករុណាមុទិតាហើយនឹងឧបេក្ខាមួយទៀតបងប្អូនអាចកាត់យល់ហើយឧបេក្ខាអញ្ចឹងព្រះព្រហ្មនឹងមកពីមេត្តាវេទានឹងមានធម៌4នឹងមេត្តាករុណាមុទិតានិងឧបេក្ខាដល់ពេលនេះអាហណយបកុលមានន័យថាមេត្តាវេទានឹងគឺជាបកុលដែលគួរដល់នឹងការបូជាណាសម្រាប់កូនប្រុសស្រីហ្នឹងជាបកុលដែលកូនប្រុសស្រីនឹងគួរបូជាត្រូវបូជានឹងអាហណយបកុលអញ្ចឹងប៉ុណ្ណឹងអញ្ចឹងឈ្មោះមេត្តាវេទានឹងមានប៉ុណ្ណឹងហើយប្រែប៉ុណ្ណឹងដូចបានលើកមកបាញ់មិញហ្នឹងអញ្ចឹងធម៌ទាំង4នេះមិនទាន់អស់ទេនៅមានធម៌5យ៉ាងទៀតសម្រាប់មេដាបេដានឹងមានចំពោះកូនហ្នឹងគឺចាំរាប់ដៃទៅគឺទី1ហ្នឹងគឺហាមកូនមិនឲ្យធ្វើអំពើអាក្រក់សពបែបយ៉ាងអំពើអាក្រក់ដោយកាយដោយវិចារដោយចិត្តហ្នឹងនិយាយខ្លីៗទី2គឺឲ្យកូនហ្នឹងតាំងនៅក្នុងអំពើល្អតែម្យ៉ាងគឺអំពើល្អណាក៏ដោយឲ្យតែជាអំពើល្អល្អដោយកាយក៏ដោយដោយវិចារក៏ដោយដោយសម្ដីក៏ដោយគឺសតើជាអំពើល្អទី3គឺឪពុកម្ដាយនឹងត្រូវមានទូរទីគឺត្រូវបង្រៀនកូនបង្រៀនកូនអំពីសីលធម៌រស់នៅបង្រៀនប៉ុណ្ណឹងមិនអស់ចិត្តទេគឺឪពុកម្ដាយនឹងត្រូវបញ្ជូនកូនទៅសាលាណាតាំងពីថ្នាក់បឋមនឹងរហូតទៅដល់វិទ្យាល័យរហូតដល់បរិញ្ញាបត្របណ្ឌិតអនុបណ្ឌិតបណ្ឌិតអីជាដើមទៅហ្នឹងហើយហើយបានរៀនបានអីហើយគឺទី4គឺឪពុកម្ដាយនឹងត្រូវរៀបចំទុកដាក់កូនចៅគឺឲ្យមានគូសកលស្វាមីភរិយានឹងទៅតាមសំគួរទៅតាមតកូលដែលព្រមព្រៀងសងខាងនឹងទៅដល់ពេលទី5នេះតួនាទីមាតាបិតានឹងគឺត្រូវចែកទ្រព្យហើយទ្រព្យនឹងមាន2ណាទ្រព្យនឹងគឺជាអាវាតជាពាក្យសម្ដីនឹងក៏ឈ្មោះថាទ្រព្យដែរហើយមួយទៀតគឺទ្រព្យសម្បត្តិទ្រព្យមានជីវិតក្តីអត់ជីវិតក្តីទ្រព្យមានជីវិតបានដល់គោក្របីសេះដំរីអីទៅដល់អត់ជីវិតនឹងបានដល់ដីស្រែចម្ការច្បារដំណាំផ្ទះសំបែងលុយកាក់អីចឹងជាដើមទៅហ្នឹងបានឈ្មោះថាមេដាពេញឬបៃតាពេញណាហ្នឹងប៉ុតកើនៅក្នុងភាសាខ្មែររបៀបសរសេរគឺសរសេរជាពាក្យដែលមានជាគូគូហ្នឹងហើយដូចជាពាក្យថាមេតែគេយើងមេគឺផ្សំជាមួយនឹងបាណាមេបាអញ្ចឹងមេសំដៅលើស្ត្រីឬក៏អ្នកណាដែលជាមេគេហ្នឹងដល់បាគឺសំដៅលើបុរសគឺឈ្មោះហ្នឹងឯង
ចឹងមេត្តាគឺជាគូជាមួយនឹងបិតាយើងមិនអាចយកពាក្យមេត្តាមកគូនឹងម្ដាយបានទេឬក៏មេត្តាមកគូនឹងឪពុកបានទេឧទាហរណ៍ថាមេត្តាឪពុកអត់ស៊ីគ្នាទេបងប្អូនណាតែកាលណាយើងប្រើពាក្យថាមេត្តាគឺយើងផ្សំជាមួយនឹងបិតាកាលណាយើងប្រើបិតាគឺផ្សំជាមួយនឹងមេត្តាអញ្ចឹងផ្សំគ្នាដូចម្ដាយឪពុកឬក៏ឪពុកម្ដាយគឺពាក្យនឹងវាគូគ្នាកាលណាយើងប្រើពាក្យម្ដាយគឺយើងប្រើជាមួយឪពុកកាលណាយើងប្រើពាក្យឪពុកគឺយើងផ្សំជាមួយម្ដាយគឺម្ដាយឪពុកឬឪពុកម្ដាយយើងមិនអាចនិយាយថាម្ដាយស្រាប់តែផ្សំជាមួយនឹងឪម្ដាយឪយកឧទាហរណ៍ណាឧទាហរណ៍ថាម្ដាយឪអត់ស៊ីគ្នាបងប្អូនណាឬក៏ម៉ែណាម៉ែស្អីទៀតម៉ែប៉ាឧទាហរណ៍ណាយកផ្សំនេះអត់ស៊ីគ្នាបងប្អូនណាពាក្យហ្នឹងគឺវាមិនមែនជាគូគ្នានឹងវាអត់ខុសទេពាក្យហ្នឹងវាត្រូវហើយម៉ែហ្នឹងគឺម្ដាយនឹងឯងប៉ាហ្នឹងគឺឪពុកនឹងឯងយើងប្រើអញ្ចឹងប៉ុន្តែវាអត់គូវាមិនមែនជាពាក្យគូពីព្រោះខ្មែរយើងគឺប្រើពាក្យគូគូហ្នឹងហើយវាជាគូគ្នាពាក្យខ្លះវាច្រើនណាបងប្អូនមើលឃើញហ៎តែគឺយើងប្រើម្ដាយគឺប្រើជាមួយឪពុកប្រើឪពុកគឺប្រើជាមួយម្ដាយបើយើងចង់ប្រើពាក្យម៉ែគឺយើងប្រើជាមួយនឹងឪម៉ែឪឬក៏ឪម៉ែដល់ពេលយើងប្រើពាក្យប៉ាយើងមិនអាចយកទៅផ្សំជាមួយនឹងពាក្យម៉ែបានទេប៉ាម៉ែហ្នឹងអត់ស៊ីគ្នាមិនមែនជាពាក្យដែលជាគូគ្នាទេគឺប្រើម៉ាក់ប៉ាឬក៏ប៉ាម៉ាក់នឹងបងប្អូនណានឹងពាក្យដែរពាក្យហ្នឹងគឺពាក្យជាគូនឹងគ្នាហើយណាអសុំទោសអាម៉ាក់ហ្នឹងគឺយើងមានបតកទៀតប៉ាម៉ាក់ឯនេះក៏ដូចគ្នាដែរបងប្អូនណានេះក៏ដូចគ្នាដែរគឺតែកាលណាគេប្រើពាក្យស្ត្រីគឺប្រើពាក្យបុរសហើយកាលណាគេប្រើស្រីគឺប្រើប្រុសយើងមិនអាចប្រើថាស្ត្រីបូកនឹងប្រុសចេះបានទេស្ត្រីហើយប្រុសឬក៏ប្រុសស្ត្រីចេះអត់ទេណាឬក៏ភរិយាបូកប្តីអត់ទេបងប្អូនណាអត់ប្រើអញ្ចឹងទេឬក៏ប្រពន្ធឬក៏ប្តីបូកនឹងភរិយាឧទាហរណ៍ណាបងប្អូនណានឹងពាក្យទាំងអស់ហ្នឹងដែលមានតទៅទៀតគឺយើងអត់គួរប្រើទេបងប្អូនណាអត់គួរប្រើទេហ្នឹងពាក្យហ្នឹងព្រោះវាអត់គួរគ្នាវាអត់គួរគ្នាអញ្ចឹងយើងប្រើចេះបើយើងប្រើជាបរោះគឺយើងប្រើជាមួយស្ត្រីកាលណាយើងប្រើស្ត្រីគឺប្រើមួយបរោះប្រុសស្រីឬក៏ស្រីប្រុសភរិយាស្វាមីឬក៏ស្វាមីភរិយាយើងប្រើអញ្ចឹងទៅវាគួរគ្នាណាប្តីប្រពន្ធឬក៏ប្រពន្ធប្តីញីឈ្មោលឬក៏ឈ្មោលញីអ្នកឃើញពាក្យហ្នឹងវាជាគូនគ្នាហើយប្រើជាមួយសត្វណាញីឈ្មោលឬក៏ប្រើជាមួយរុក្ខជាតិអីជាដើមទៅហ្នឹងហើយហើយពាក្យនេះគឺលោកបងប្អូនឆ្ងល់បញ្ចុះបញ្យលម្ដងទៀតមិនបានដាក់ស្ត្រីយកយើងដាក់បរោះហ្មងតើមកបានទេយើងដាក់ក៏បានដែរដាក់បរោះស្ត្រីប្រុសស្រីស្វាមីភរិយាប្តីប្រពន្ធឈ្មោលញីក៏បានដែរប៉ុន្តែនៅក្នុងទម្រង់នៃការប្រើប្រាស់នៅក្នុងភាសាខ្មែរយើងហ្នឹងគឺគេប្រើពាក្យស្ត្រីហ្នឹងមុនជាមេត្តានឹងមុនណាអញ្ចឹងយើងប្រើថាស្ត្រីបរោះស្រីប្រុសភរិយាស្វាមីប្រពន្ធប្តីឬក៏ឈ្មោះញីឈ្មោះចឹងទៅណាអញ្ចឹងពាក្យគូគូបងប្អូនណាអញ្ចឹងពាក្យហ្នឹងន័យតែមួយទេហ្នឹងហើយសំដៅលើប្រុសស្រីតែមួយបើគាត់ថាវាជាគូនឹងគ្នាអញ្ចឹងបងប្អូនយកទៅប្រើកុំឲ្យច្រឡំគ្នាអញ្ចឹងអានេះសុំលោកបងប្អូនណាគឺកុំប្រើណាអត់ត្រូវទេអាហ្នឹងណាវាមិនមែនជាពាក្យគូអញ្ចឹងបងប្អូនមើលប៉ុណ្ណឹងអាចយល់បានណាសង្ឃឹមថាបងប្អូននឹងយល់អញ្ចឹងប៉ុណ្ណឹងចុះអរគុណដល់គុណម្ចាស់គ្រប់អង្គក៏ដូចជាអ្នកសិក្សាទាំងឡាយពិសេសម្ចាស់សំណួរដែលបានសាកសួរហ្នឹងខុសត្រូវយ៉ាងណាសូមមេត្តាខន្តីអភ័យទោសបើមានចម្ងល់អីអាចសាកសួរ
នៅខាងក្រោមវីដេអូបានប៉ុណ្ណឹងចុះសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលាសុខសប្បាយទាំងអស់អង្គទាំងអស់គ្នា